Bàជំរាបសួរបងប្អូនម្ចាស់ចំការចន្ទីទាំងអស់គ្នាសង្ឃឹមថាការវីដេអូនេះគឺខ្ញុំចែករំលែកនិយាយអំពីក្រោយមេឃភ្លៀងមកបាទតើបញ្ហាក្តឹបគាំងបាទឬកំពុងតែក្តឹបចេញឬក្តឹបដែលកំមិនទាន់ចេញតើមានវិធីសាស្ត្របែបណាដើម្បីធ្វើឲ្យដំណាំចន្ទីនេះទី1បាទលោតក្តឹបបាទលោតក្តឹបច្រើនអញ្ចេះបាទទី2ខ្ញុំនឹងនិយាយពីបច្ចេកទេសតើនឹងរូបមន្តថ្នាំអញ្ចឹងនៅរៀងកដាវីដេអូឬចុងវីដេអូខ្ញុំនឹងប្រាប់ជូនបងប្អូនអញ្ចឹងដើមវីដេអូគឺខ្ញុំនឹងនិយាយមួយចំនួនជូនបងប្អូនហើយនៅក្នុងកដាឬចុងខ្ញុំនឹងផ្ដល់បច្ចេកទេសហើយនឹងប្រភេទថ្នាំដែលបងប្អូនត្រូវការបាញ់ក្រោយចន្ទីបងប្អូនមួយចំនួនគាត់បានត្រូវភ្លៀងនៅក្នុងខែ3នឹងម្ដងឬ2ដងក្រោយមេឃភ្លៀងមកបាទគឺធ្វើឲ្យផ្កាយើងបែបម៉េចបាទធ្វើឲ្យក្តឹបយើងចេញឬមិនទាន់ចេញតើយើងធ្វើបែបម៉េចបាទហើយក្រោយមកសត្វល្អិតដែលយើងគួរធ្វើម៉េចជំងឺបែបម៉េចអញ្ចឹងវីដេអូនេះគឺខ្ញុំនឹងចែករំលែកជូនបងប្អូនទាំងអស់គ្នាសម្រាប់ចំការចន្ទីនេះគឺធំបងប្អូនគឺអាយុរបស់វាចូលលក្ខណៈ9ឆ្នាំហើយបាទគឺចន្ទីនេះ8ម៉ែត្រ4ជ្រុងបងប្អូនឃើញក្តឹបបែកមេឃសាខាអញ្ចឹងហើយបងប្អូនជើងតកែអញ្ចឹងចំណុចទាំងអស់គឺខ្ញុំសូមចែករំលែកនិងផ្ដល់ជូនបងប្អូនថាសម្រាប់បងប្អូនដែលគាត់ចង់បានវីដេអូថ្មីជួយ Subscribe Channel YouTube របស់យើងខ្ញុំផងហើយសម្រាប់មួយទៀតបងប្អូនដែលកំពុងតែត្រូវការបាទផ្កាជីថ្នាំកសិកម្មដើម្បីឲ្យចន្ទីរបស់បងប្អូនបាទឡើងក្តឹបបាទទីទៀតខ្ញុំនឹងណែនាំបងប្អូនទៅមើលក្តឹបចន្ទីទាំងអស់គ្នាថាតើវាលោតប្រភេទណាដេញគ្នាប្រភេទណាហើយចន្ទីត្រង់មកកម្រិតណាគឺខ្ញុំនឹងប្រាប់ជូនបងប្អូនទាំងអស់គ្នាថានឹងផ្ដល់បច្ចេកទេសអញ្ចឹងមុននឹងចូលដល់ខាងហ្នឹងបងប្អូនចង់បានជីថ្នាំកសិកម្មគឺយើងខ្ញុំសូមណែនាំឬប្រម៉ូទបងប្អូនដែលត្រូវការនោះគឺអាចតាក់ទងមកយើងខ្ញុំបានបាទគឺលេខទូរស័ព្ទ Telegram 097 624 25 15គឺមួយរយៈបច្ចុប្បន្ននេះគឺខាងយើងខ្ញុំរវល់បន្តិចដោយសារទី1បាទបងប្អូនប្រើប្រាស់ទៅទិន្នផលកើនហើយទី2គឺម្លុកនៅតំបន់ដែលយើងខ្ញុំលក់ផ្ដល់ប្រឹក្សាយោបល់គឺគាត់ធ្វើបានទទួលបានល្អអញ្ចឹងគឺជោគជ័យហើយថ្ងៃនេះគឺខ្ញុំចុះមកនេះនៅថ្ងៃទី18ខែ3 2025នេះដោយសារខ្លាចបញ្ហាចាំបាច់បំផុតគឺគាត់ខ្លាចចេញមកច្រើនណាច្រើនគ្រប់ស្កីគ្រប់មែកអញ្ចឹងគាត់ខ្លាចស្វិតទៅវិញអញ្ចឹងហេតុនេះហើយគឺខ្ញុំធ្វើម៉េចវិធីសាស្ត្រដើម្បីបន្លឿនដោយសារវគ្គមុនថាប្រាប់ពីរបៀបបន្លឿនបែរជាវីដេអូវែងពេកអញ្ចឹងខ្ញុំអត់បានប្រាប់វិធីបន្លឿនទេអញ្ចឹងវីដេអូនេះខ្ញុំនឹងផ្ដល់ថារូបមន្តបែបណាទី1បញ្ចេញទី2ដើម្បីបន្លឿនឲ្យវាឆាប់ធំបាទឆាប់ធំបាទអញ្ចឹងនៅចំណុចនេះគឺយើងខ្ញុំនឹងចែករំលែកជូនបងប្អូនទាំងអស់គ្នាបាទបងប្អូនគ្រប់ស្កីបាទទៅដល់លើបងប្អូនដល់លើហើយតិចទៀតខ្ញុំណែនាំបងប្អូនដើរគឺមិនមែនមានមួយដើមទេបងប្អូនគឺគ្រប់ដើមអញ្ចឹងគឺខ្ញុំអ្នកលក់ហើយគឺខ្ញុំចែករំលែកអញ្ចឹងបងប្អូនមុនទិញជីថ្នាំកសិកម្មបាទគឺយើងត្រូវសិក្សាពីផ្ដល់យោបល់ឲ្យបានមិនមែនចិត្តតែបាញ់ឲ្យកើតទេបាទបាញ់ឲ្យល្អទេបាទតម្លៃសមរម្យបាទបងប្អូនហើយចំពោះនេះផ្កាបងប្អូនកំពុងថ្មីអញ្ចឹងតើវាមានលោតក្តឹបអត់នេះបងប្អូនឃើញទេបាទថ្មីអញ្ចឹងវាចាប់ផ្ដើមចេញឯងបងប្អូននេះណាបាទភេ1 2 3កំពុងលៀនកតុយក្រោយហ្នឹងបាទគឺចាប់ផ្ដើមចេញហើយបងប្អូនអាចមើលបាទនេះអាចចេញហើយបងប្អូនឃើញអាចចេញហើយបាទអាចចេញហើយបងប្អូនបាទគ្រប់ស្កីនេះគឺវាចាប់ផ្ដើមវានៅទូចបាទមានស្វិតខ្លះនៅប៉ុន្តែនៅគ្រប់ភាគច្រើនគ្រប់ស្កីអញ្ចឹងបងប្អូនអាចតាមដានមើលអញ្ចឹងបងប្អូនដើរមើលជាមួយខ្ញុំមកត្រួសបាទហើយខ្ញុំនឹងផ្ដល់យោបល់និងបច្ចេកទេសជូនទៅលើបងប្អូនវិញថាហើយខ្ញុំនឹងប្រាប់វិធីសាស្ត្រថាយើងគួរធ្វើយ៉ាងណាបាទអញ្ចឹងបាទគ្រប់ចៃហើយទាំងទីនេះគឺទុំហើយបាទក៏ទុំដែរបងប្អូនទុំហើយរើសក្នុងមួយថ្ងៃដីនេះ5ហាត់ថ្ងៃគាត់រើស3នាក់ម៉ែកូនបានជាង100បាទជាង100ហើយក្តឹបបាទក្តឹបចុងក្រោយទាំងអស់ហ្នឹងគឺសត្វតែអញ្ចឹងបងប្អូនបាទនេះខ្ញុំនឹងដោយសារស៊ូមអត់បានបាទស៊ូមអត់បាន
đập chân tông ong bồn khúc cây khúc đơm khúc mè những bông bồn ảnh mưa chật nừng bà camera nơi dư chân bông bồn ảnh mưa bàn bà vì cái đập cầm rật nữa bông bồn bà sắt sắt ta sri nâng tông bông bồn bà chân nhom nâng ngay nôm bông bồn ơi mưa khúc đơm khúc cây chun bông bồn mưa khai phá lệ gần nặng đi xe rộp bò bà chẳng tin ý vì dạng mệnh bông bồn thôi nhé bà khúc cây khúc đơm khúc mè hàng trắng môn nâng đo dục bò chun bông bồn rư vậy bà tru tru chun bông bồn bà đào nu bông bồn khơi mưa đã tránh bà khăng mà bông bồn khăng mà hay nhầm mưa tiệp tiệp ti như bông bồn mưa mà bông bồn bà khúc cây bông bồn á cây ni gồm miên bà cây ni bà cây ni ni cứ ni cứ nơi đồng bọn ngay này tại đây hàng cái gì bông bồn ngay pi cái lại nhầm tích và bàn tay này xa quạt phần lươn bà tay bọc phần này hay lấy spot đây bông bồn phần này hay cắt bật thôi spot hay dương phần lươn tích tới bà nụ bông bồn khúc cây khúc tầng hay quạt mình trơn mà đây bông bồn bà phèm vùng muối vùng pa vùng bay bà vùng bay ai đâu miền nó pi tầm top bay tầm top bông bồn mưa đâu nhung đời xa khai camera video dương về tí nhung nơi chạy rùm lẽ chùm này nâng tha vì thi xa thưa bài mệnh việc được xa này ca thưa hay từ mơ một hết chăn ti bỏ dương mệnh tiết một ông khơi nhé anh chẳng giật không tha mà chắc trong ca mùi chùm luôn cứ tha đôi kia tầng hay bông ôn tha xua tôm ấy mà cứ kia rồi hai rồi một ngày chiêng mà rồi rô bông ôn mà mơ ta sạch tôm kia cho mà nấy toàn hơi thế cái bông hơi buổi quạt hơi kia bay bốn món quạt hơi và đã kia mà và đã kia hay chăn ti ní nhưng mình được xem là bà bọc lót khăng bà khăng đập bà khúc cây bông ôn mấy men play mà chỉ hiền ấy bông ôn cứ chung vinh những bông ôn ai mưa bàn bà này phê tu hay mà cây ăn cũng bay đây bà bay đây tranh bà bông ôn khăng men tên chẳng tin đi bà cứ fly ski ska bông ôn khúc đám mà nhung nâng nuông bông ôn từ mưa đau na để tiếp bà đau na để tiếp tiền chun bông ôn mưa hay chấm nạnh đi bông ôn cứ sầm mộc mà cứ sầm mộc tránh nhá mà cứ sầm mộc tránh bà nhung nâng rọc đàm bà nè bà vọt quạt túm rồi hạt đó này hay nâng bà tạ kia hay bông ôn mưa mới bà bạn đang tiến bạn tiến anh mới và vì tô đai bông bông nhé và cây chẳng khúc và khúc bà sri cây hình cha bà cứ màu này hay ớt sốt đây bông bông phần này hay vậy sốt hiện cắt bật thỏi hiện cắt bật thỏi bà hay cục cây bông bông ảnh mờ bàn trắng chùm nạch pi xe tầng áo ní cứ nhom nằng dây bông bông nó khơi nhé khúc bà miền tối miền thông mà hay miền tôm mà miền tôm bông bông mưa mà nâng hay chấm nách pi xe sầm ram đầm nằm chăn ti np ní cứ dương bông ôn đài mà cha chấm ca chăn ti np ní cứ ti muối bông ôn cầm bánh trâu cụ cà sô mồ ròn mẹ nó cà sô mồ ròn bông ôn bánh trâu chỉ tra nhược nhọt mà hào hành trắng chấm nách pi xe phần ní cứ bông ôn ti muối mà ní cứ đám tiệp bông ôn đám tiệp bà nè bà đám tiệp bông ôn anh ấy trâuประมาณbảy bà bảy muối bảy phèm đập bí ba bay từng đậpจาก play มาจากôngនេះបងប្អូនអានេះស្វិតខ្លះមានមេមានកូនបដាគ្នាល្អបាទហើយគប់ស្កៃបងប្អូនបាទគប់ស្កៃនេះចាស់គាត់ពេញច្រា play ហើយអាទុំក៏ទុំទៅបាទគឺគាត់រើសគាត់អត់ខ្វល់បាទគាត់អត់ខ្វល់បាទហើយស្កៃខាងលើបងប្អូនបាទស្កៃខាងលើបាទហើយច្រើនណាបាទច្រើនអញ្ចឹងចំណុចពិសេសសម្រាប់ចែករំលែកជូនបងប្អូនគឺទី1បងប្អូនឈប់ប្រើការសូមរ៉ុនបាទបងប្អូនត្រូវឈប់ប្រើការសូមរ៉ុនបាទដើម្បីបងប្អូនប្រើពីមុនច្រើនហើយមែនទេអញ្ចឹងបន្តមកគឺបងប្អូនត្រូវបាទឈ
ឈប់ប្រើការសូមបរនបាទបងប្អូនត្រូវឈប់ទាំងអស់ដើម្បីឲ្យបានក្តឹបក្រោយពេលភ្លៀងបងប្អូនមួយចំនួនគាត់ចូលចិត្តបាទប្រើការសូមបរនប្រើខ្លះប្រើទៀតបរនទៀតបាទទៅហើយប៉ុន្តែខ្ញុំចម្រើចែករំលែកជូនបងប្អូនថាទី1បងប្អូនចង់បានក្តឹបច្រើនល្អបាទផ្លែបែបនេះខ្លាំងបែបនេះគឺបងប្អូនបាទគឺឈប់ប្រើទី1បំផុតគឺទៅលើបាទការសូមបរនបាទបងប្អូនត្រូវឈប់មិនថាការសូមមិនថាបរនបាទគឺបងប្អូនត្រូវបាទឈប់បាទអូផ្លែឲ្យទុំបងប្អូនដោយសារគាត់រើសគ្នាតិចពេកអញ្ចឹងណាបាទគាត់ថារើសតន់ប៉ុន្តែគាត់រើសតន់របស់គាត់3 4ថ្ងៃតែខ្លាច់តម្លៃធ្លាក់បាទអញ្ចឹងចំណុចពិសេសមួយខ្ញុំជម្រាបជូនបងប្អូនគឺត្រូវឈប់ប្រើពពួកការសូមបរនបាទឈប់ប្រើហើយបាទហើយយកដើមនេះមកបាទមើលទៅឃើញក្រហមតែដិបឡងសម្មិញជើងគ្នាបាទគឺបងប្អូនត្រូវឈប់ប្រើពពួកការសូមបរនហើយដើមនេះបាទលើដើមมันមានក្រហមតែមើលក្រហមដើមឈូសហើយមួយទៀតបងប្អូនមើលចាញ់បាទផ្កាថ្មីក៏មានលោតបាទផ្កាចាស់ហើយក្តឹបមិនដឹងមានប្រមាណសេរីទេពីមុនខ្ញុំថាទៅថតជូនបងប្អូនមុនមាន2 3សេរី2សេរីបាទចកានេះមានចង់5សេរីបងប្អូនបាទក្តឹបខ្លាំងណាបងប្អូនខ្លាំងណាបាទហើយនឹងមិនសេរីក្រោយបងប្អូនសិតតែសេរីមុនដូចគ្នាប៉ុន្តែនេះមកឲ្យបងប្អូនបាទទាំងឆ្កៃទាំងស្កៃមិនមែនមានមួយដើមជូនបងប្អូនមើលទេគឺច្រើនណាស់គ្រប់ដើមបាទហើយអញ្ចឹងចូលដល់ប្រធានបទយើងវិញគឺទី1គឺបងប្អូនត្រូវបញ្ឈប់ពួកការសូមបរនជាបន្ទាន់បាទដើម្បីឲ្យបានក្តឹបច្រើនបាទទី2បាទគឺបងប្អូនបាទត្រូវបាទទប់ស្កាត់ស្មើបាទស្មើឲ្យបានជាប់ចកានេះស្មើគាត់ធ្វើអត់ទាន់បានល្អដែរនៅមានបាទអញ្ចឹងគឺយើងទប់ស្មើបោច្រើនណាស់បងប្អូនខ្ញុំម្ចាស់ដេប៉ូមកឃើញបាត់អូជឿម្ចាស់ចកាគាត់នេះផងបាទអញ្ចឹងខ្ញុំជម្រាបជូនបងប្អូនថាទី1ស្មើបងប្អូនទប់ឲ្យជាប់បាទទី2សត្វល្អិតនិងប្រភេទថ្នាំជំងឺបងប្អូនទប់ឲ្យជាប់បាទបងប្អូនទប់ឲ្យជាប់នោះវានឹងបាទឡើងមកផ្ដល់ជូនបងប្អូនហើយបាទនេះគឺមកបងប្អូនបាទគ្រប់ស្កៃបាទបងប្អូនមួយចំនួនម្ចាស់ចកាខ្លះគាត់និយាយថាសុំតែ1 2បាទតែនេះមិនមែន1 2ទេបងប្អូនអើយបាទគ្រប់ស្កៃហើយលើសពី1 ពី2បងប្អូនបាទហើយចំណុចពិសេសមួយទៀតសម្រាប់បងប្អូនដែលគាត់បាទនិយមប្រភេទកាសូមរ៉ុនអញ្ចឹងបងប្អូនឈប់ជាមិនតាន់បាទហើយចំពោះចំណុចពិសេសបាទចំណុចពិសេសបងប្អូនបាទចំណុចពិសេសបងប្អូនគួរតែប្រើទី1បងប្អូនត្រូវប្រើថ្នាំជំងឺវាយស្រមើជាប់បច្ចុប្បន្នឧទាហរណ៍ផ្កាបងប្អូនវ័យប៉ុណ្នេះបាទកំពុងមានវ័យប៉ុណ្ណឹងឬចាស់ខ្មៅកម្រើទេបាទកម្រើញុកស្មុកទេបាទតែស្មុករបស់គេនេះក៏មានបាទ4គ្រាប់ដែរបដិញជើងគ្នាបាទហើយថ្មីផ្កាថ្មីរបស់គេបងប្អូនឃើញទេបាទចេញបដាក់គ្នាហ្មងបាទចេញបដាក់គ្នាបាទអត់មានអន់ទេបាទហើយមើលបងប្អូនមើលបាទមេ2កូន3បាទអានេះមេ2ចន្ទីដែលល្អគឺជាចេញអញ្ចឹងអត់ឲ្យមានចេញមកបាទសោះគ្នាដូចចេះបាទចេញមកសោះគ្នាចេះពេកអានេះក៏គេបដិញគ្នាដែរបាទហើយសោះគ្នាពេកនេះចេញមកសោះបងប្អូនពីលើដល់ក្រោមម្សាមេឃនេះទៀតខ្ញុំសរុបបញ្យល់អញ្ចឹងឧទាហរណ៍បងប្អូនវ័យបងប្អូនដែលបាញ់ពួកកាសូមរ៉ុនបាទគឺបងប្អូនបាញ់តាំងពីផ្កាបែបនេះមែនទេមែនទេបងប្អូនបាទផ្កាបែបនេះមកហើយអញ្ចឹងខ្ញុំមិនសូវណែនាំជូនបងប្អូនទៀតទេអញ្ចឹងសម្រាប់បងប្អូនណែកំពុងតែបាញ់ជាក់ស្ដែងចន្ទីបងប្អូនកំពុងតែផ្កាក្រៀមផ្កាអីទាំងអស់គឺអាចបងប្អូនអាចប្រើទី1បងប្អូនត្រូវប្រើពួកអាមីណូសារ៉ាយបាទទី2គឺបងប្អូនត្រូវបញ្ចូលបាទត្រូវបញ្ចូលជាមួយនឹងពពួក NPK បាទទី3គឺបងប្អូនត្រូវបញ្ចូលជាមួយនឹងពពួកអាតូនិកអញ្ចឹងសម្រាប់ចាស់កសិករទាំងអស់បើសិនបើដេប៉ូណាឬកន្លែងដែលបងប្អូនប្រើជីថ្នាំកសិកម្មនោះ
cứ chấm pu đai bong ôn thử cái pra oi chấm rồi nhau chipper relin acid cứ sum rạp bong ôn xôm quạt cẩm đạ xôm quạt đô bị chipper relin acid mau chia bộ phụ tồn nịch vinh bà nằm bay ấy bộ phụ chipper relin acid cứ đập mau xử ní hói cứ sập từ vinh chẳng chụp pu bong ôn vô hay chưng ngò lấy tha đập mau bộ phết bài nâng ở hói vì sập từ vinh bà chẳng ní cứ chưa chấm nói mùi này nhưng mà tay để chạy làm lại chun bong ôn tha bong oi vô vì ở vây đa đầm nam trời ca hay bong ôn mơ bà cái chú lăng bà này này còn toàn thành nằm smile vừa còn rửa toàn rụt bà vừa và smile bắt khom khéo pin đàm ni hai bà cứ chấm nói ní cứ nhom tay nhà chạy làm lại oi bong ôn mùi chấm muốn vô đằng thà bà hay cái ta mùi bên tiệt cứ bong ôn thử riệp chăm thà ti mùi bà nước nông gầm lòng khai bay ní tuôn sáng cô tìm mũi bong ôn là tranh cái đập nước nồng lòng hải bay ní vì cũng miền côn sầm mặn bảo vệ bằng tu mây u áp bù miền cả này mây u áp sai cô ở sai miền bà sân là ọt mỏng bà cài sập phi rồi trong hiện tận nè ọt mỏng bà tay dương ảnh hà nịp thấy nước nông khai 4% mà đời trôi nam bà cứ tay tầm miền mà cọ khai bàn tay chả sẽ đai tam thể tệ tội dùng mà bỏ đại nhung vì nằm lại mà nó cứ không khai buồn ở tế hay khai phèm cô dương miền paraman tịch tu mà ai trong khai phèm rồi đam khai vào muối cứ ai miền paraman tập liềm tràn vinh và dân cha mấy nhung cất tha chi ẩm nói phò muối hai của cất hai mình chi ẩm nói phò muối bàสำหรับจันตีกำปงตายโลดกระดับปรุงปรินี่จังคือบองโอนรูปมนในขยมใจหายคือตีมุ้ยบองโอนถือดอกปุกาโซมรอนจังvàตีปีบองโอนถือbình châu bình châuปุอันเปกาตะเลวีตีปีบองโอนถือbình châuปุอันเปกาตะเลวีตีใบคือบองโอนถือbình châuปุอัตโตนิกให้นังปุamino acidตะเลวีmột con ô cho tí này tùm chru lơ đám cái đập miếng bông ôn thử bàn về bàn pi trường và tò máu complete bông ôn thử đã năm chừng ngư năm bấy liêng khó phụ bùn bàn sạt phong và phết năm chừng ngư liêng khó bùn này bàn sạt phong hay mùi bên tiết chấm pu bông ôn này quạt trong phần lườn pra rụp của môn này nhom pra đằng tớiตีมุ้ยก็เชียปุบเลือนดับพ้องตีปีก็เชียปุจุ่มรุ่งดับไอจันพองสำหรับบองโอนนายเตะตองมาตามยืนขยมหรือจองติงบิกยืนขยมคือมาชดปีนดอกเมินเมียนตังสัลอัดเก๋ท่านนำไหนยมรีบจอมจูนคือขยมใหญ่ตำไหลมึงมาชดปีนดอกเมินคือขยมอันนี้ใหญ่แบบไอบองโอนเทนจังสำหรับบองโอนนายตามอ่านวิดีโอบอกขยมคือก่อนหนึ่งตัวบานจุ่มไหนดังห้อยคือก่อนหนึ่งอาจให้มวยเป็นที่บองโอนนายกอดคอมตรอกขยมให้ปลาบลดพอกขยมตื้อดับเมาดับไอหล่อคือบองโอนโยดังให้บองโอนมือคลังให้ครบดาวบองโอนเลยยมคว้าขอจึงกอดเตียดหนึ่งคือคลังยังยมส้มเอาก้นบองโอนให้ใจลำไรปนนี้บองโอนตูสนาให้ตามดานในวิดีโอกลายเดียดส้มเอาก้น